OK អ្នកគ្នាអញ្ចឹងនេះគឺខ្ញុំមកប្រាប់អ្នកគ្នាអំពីរបៀបធាក់គេចេញពីហ្គេមអញ្ចឹងណាហ្នឹងហើយអ្នកគ្នាដែលរបៀបដែលគេឲ្យគេ log out ចេញពីហ្គេម auto អញ្ចឹងទៅអ្នកគ្នាប៉ុន្តែគ្នាយើងពេលច្រើនមែនតើដែលសួរខ្ញុំថាបងខ្ញុំធាក់ឲ្យពេលខ្ញុំចូលហ្គេមចតកើតខ្ញុំចង់និយាយថាចេះដល់តែយើង log out បាទ account ហ្នឹងនៅក្នុង Gmail ឬក៏នៅក្នុង Facebook ហ្នឹងយើង log out ចប់ជាមួយនឹងនឹងសិនណាប៉ុន្តែបើសិនជាយើងចូលទៅហ្គេមបានទេហើយ Facebook របស់យើងឬក៏ Gmail របស់យើងដែលភ្ជាប់មួយហ្គេមហ្នឹងវាត្រូវបាត់បង់ឬក៏វាត្រូវគេលួចឬក៏បាត់អីផ្សេងផ្សេងអីចឹងអាហ្នឹងគឺយើងអាចយកវិញបានទេខ្ញុំបញ្ជាក់ណាតើតា account ហ្នឹងជារបស់យើងពិតប្រាកដណាទើបយើងអាចឲ្យ log ចេញ log ចូលបានឲ្យគេចេញឲ្យគេចូលបានចឹងណាអ្នកគ្នាអញ្ចឹងគឺខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបន្តិចណាឃើញគ្នាក៏ comment ច្រើនដែរធ្វើមិនបានធ្វើទៅបាត់ account ធ្វើអីចឹងណាអញ្ចឹងនិយាយថាចេះហ្នឹងហើយតើតា Gmail ហ្នឹងគឺ Gmail របស់យើងផ្ទាល់ហ្មង Gmail របស់យើងពិតឬក៏ Facebook របស់យើងពិតដែលភ្ជាប់មួយ game ហ្នឹងយល់ទេអញ្ចឹងជាដំបូងអ្នកគ្នាចុចจากកន្លែងរកគ្រូកងចាក់ហ្នឹងមក OK ហើយបន្ទាប់មកបាទអ្នកនរគ្នាបាទយើងចុចឲ្យកន្លែងនេះបាទ account Bastic នេះមួយមកហ្នឹងហើយហើយបន្ទាប់មកអ្នកគ្នាបាទ account Bastic ហើយយើងចុចកន្លែងបាទ log in history នេះមកហើយចុចទៅថា log out from នេះមកហើយចុច confirm នេះមកអ្នកគ្នាហ្នឹងហើយអាហ្នឹងមួយហ្នឹងហើយហើយមួយទៀតយើងចូលមកកន្លែងនេះចូលមក game វិញចូលមក game វិញ log out ហើយចូល game វិញទៅហើយចូលកន្លែងហ្នឹងហើយចុចកន្លែងហ្នឹងមកចុចកន្លែងហ្នឹងមកហើយបន្តមកចុចយកអាក្រោមបាទហើយបន្តមកចុចឲ្យពេលថា log out បាទវានឹងធ្វើការឲ្យធាក់គេចាញ់អ្នកគ្នាប៉ុន្តែខ្ញុំបញ្ជាក់ដូចខ្ញុំបញ្ជាក់ដដែលថាតើ Gmail ឬក៏ Facebook ដែលខ្ញុំមួយ game ហ្នឹងនៅយើង Dreams are the true mirror of the យើងចូលទៅ game បានអត់មាន unconscious. Gmail ឬក៏មាន Facebook ទេ Dreams are the true mirror of the យើងចូលវិញបានទេ unconscious. ខ្ញុំបញ្ជាក់កន្លែងហ្នឹងណាហ្នឹងហើយតែប៉ុណ្្នឹងទេអ្នកគ្នាវីដេអូរបស់ខ្ញុំbye bye.